ឆ្ងាញ់ណាស់កូន Tea Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អចិត្តខ្លាំងទិញកំភ្លើងរៀបគម្រោងចេញប្លន់ប៉ុន្តែត្រូវសមត្ថកិច្ចចាក់វៃខ្នោះតែម្ដងបាទបើតាមព័ត៌មានដែលយើងទទួលបានពីកម្លាំងនគរបាលព្រំប្រទាននៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងដែលបានសហការគ្នាជាមួយនឹងអធិការដ្ឋាននគរបាលស្រុកស្វាយអន្តរបាទនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលទឹកថ្លាហើយបានតាមចាប់ជនសង្ស័យម្នាក់ក្រោយដែលជននេះបានរៀបចំគម្រោងប្លន់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋបន្ទាប់ពីខ្លួនបានទៅទិញកំភ្លើងមួយដើមបាទហើយការចាប់ខ្លួននេះគឺធ្វើឡើងកាលពីរសៀលថ្ងៃទី15ខែមករានៅឯភូមិសង្កែជ្រុំឃុំទឹកថ្លាស្រុកស្វាយអន្តរខេត្តព្រៃវែងតែម្ដងដែលជនសង្ស័យនេះឈ្មោះថាហឺណាងអាយុ29ឆ្នាំរស់នៅភូមិរបស់ផ្ចឹកទី2ឃុំព្រៃខ្នេះស្រុកមេសាខេត្តព្រៃវែងបាទបើតាមសមត្ថកិច្ចលោកបញ្ជាក់ថាជននេះបានសារភាពបាទចម្លើយសារភាពនោះគឺថាខ្លួនបានលក់អាវុធប្រភេទ AK47 បាទពីគឺថាឈ្មោះថននិធិនេះអាយុ20ឆ្នាំនោះបានលក់ទៅឲ្យខ្លួនបាទហើយជាប្រភេទអាវុធ AK47 ស្វ័យបត់បាទទៅឲ្យឈ្មោះហរណាងហ្នឹងដើម្បីរៀបចំគម្រោងចេញប្លន់នៅស្រុកស្វាយអន្តរតែម្ដងបាទហើយក្រោយចាប់ខ្លួនសមត្ថកិច្ចក៏បានដកហូតនៅអាវុធ AK ស្វ័យបត់មួយដើមនេះគឺកាត់កណុងស្រាច់មានបងមួយហើយនឹងគ្រាប់ AK ចំនួនដល់ទៅ7គ្រាប់បាទបច្ចុប្បន្នជនសង្ស័យត្រូវបាននាំយកមកប៉ុស្តិ៍រដ្ឋបាលទឹកថ្លាស្រុកស្វាយអន្តរដើម្បីសាកសួរនិងចាត់ការតាមនីតិវិធីហើយបាទអរលោកលោកស្រីនេះហើយគឺជាអ្វីដែលបានកើតឡើងហើយដែលសមត្ថកិច្ចលោកបានទប់សភាពការទាន់បាទសូមកោតសរសើរទៅដល់កម្លាំងសមត្ថកិច្ចដែលឈានទៅដល់ការស្រាវជ្រាវចាប់ខ្លួនជននេះបើពុំដូច្នោះទេអរលោកលោកស្រីប្រិមិត្តបាទច្បាស់ជារងគ្រោះហើយអ្នកលក់ទូមាសទូពេជ្របាទដឹងដូរលុយអីនៅផ្សារនេះបាទគម្រោងនោះគឺប្លន់នៅផ្សារស្វាយអន្តរនោះតែហ្មងហើយមិនដឹងថាត្រូវថាបើចាប់មិនទាន់ក៏ត្រូវហើយសោះបាត់បង់ជីវិតអស់ប្រមាណអ្នកទៀតមកទៅចូលពួកអាការ7គ្រាប់បាទពេញបងបាទពេញបងបាទហើយក៏សូមអរគុណដល់សមត្ថកិច្ចនៅណាព្រៃវែងមេសាងបាទមេសាងទៀតមេសាងមានបងធំស្រីមួយឥឡូវជាប់គុកហើយបែរឪពុកម្ដាយខឹងសវ៉ាចង់ប្តឹងសមត្ថកិច្ចឥឡូវចូលមេសាងទៀតហើយសូមឲ្យសមត្ថកិច្ចរកភាពយុត្តិធម៌ឲ្យបាននៅទង្វើស្ត្រីកញ្ញានេះបាទនឹងមួយទី2សូមសរសើរដល់សមត្ថកិច្ចដែលចាប់ជនគេហៅថាជនដៃដល់នេះដែលមានគម្រោងចង់ទៅដើរប្លន់គេនេះបាទចាប់ឲ្យបានធ្វើសរសៃគាត់បាទធ្វើសរសៃគាត់ឲ្យស្រួលឲ្យគាត់នៅកន្លែងណាមួយស្រួលបាទជួលមិនបាច់ជួលបន្ទប់អីគាត់មិនបាច់ឲ្យគាត់ទៅដេកឲ្យស្រួលទៅបាទទៅដេកកន្លែងស្ងាត់ស្ងៀមបាទប៉ុន្តែមិនសង្ឃឹមថាបានដេកស្រួលទេលោកស្រីបាទអូមែនគឺមូសខាំអូមែនតែមូសខាំនេះក៏ចូលបាទក៏ចូលភ្លាមឆ្មាំទាញកែងទាញអីដាក់ជង្គង់ប៉ុន្តែអត់បានទេខុសបាទហើយសម្ដេចលោកបានប្រកាសហើយឆ្មាំគុកទាំងអស់បាទហ៊ានតែវាយអ្នកទោសខុសច្បាប់អត់បានទេវាយឲ្យត្រូវច្បាប់បាទអញ្ចឹងសម្ដេចលោកបានចាត់វិធានការឲ្យអៃដាមសៅសកាចាត់ការទៅរកវែកមករកធាតុករស្លាប់បាទឥឡូវត្រឡប់មកវិញបាទសូមសរសើរដល់ស្នងការបាទខេត្តព្រៃវែងបាទដែលមានកូនចៅដែលមានជាមន្ត្រីល្អក្រមអាវ៉ាត់ចេះក្តាប់ផែនការឲ្យបានល្អប៉ុណ្ណេះក្តាប់ផែនការឲ្យចំអញ្ចឹងបាទល្អកុំឲ្យចំដាក់ទៅផុយហើយចូលទៅចាប់មនុស្សដាក់គុកអីទៅពីអត់បានទេបាទហ្នឹងឯងបាទហើយដល់ខាត់កុំឲ្យសោះរឿងរឿងខាកសាងសំណុំរឿងនេះបាទកសាងហេតុបាទការកំណត់ហេតុរបស់សមត្ថកិច្ចនេះអាចសម្លាប់បាទជនស្លូតត្រង់បានលោកស្រីបាទឃើញផុសតាំងអញ្ចឹងសុំកសាងសំណុំរឿងកុំឲ្យអត់មានផុសតាំងកសាងសំណុំរឿងស្អីយកគេទៅខាត់ខ្លួនគេ3 4 5យប់ធ្វើឲ្យអាបុគ្គលខ្លះហ្នឹងវាបានចិត្តអញ្ចឹងសូមឲ្យអស់លោកមន្ត្រីមេត្តាធ្វើល្អអញ្ចឹងខ្ញុំផ្សាយល្អប៉ុន្តែអស់លោក Thưa khóc chồng sai. Hỏi lúc ấy công kết tha lúc ấy thưa trời là hồn. Bà chẳng chắp chắp ở trong chứ miền phò tang ấy thầm thử. Do biết đã có ra nó một riêng liếm á. Hỏi bà chắp mà nước xong say. Ý ổ cha ra ba mê. Bà